សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនមកចូលមកកាន់ Channel បាទ Pdelin អញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបើកម្លាំងសម្រាប់ផ្លូវភេទមួយមុខទៀតណាបាទអញ្ចឹងវាពិសេសមែនទែនបាទសម្រាប់អ្នកខ្សោយបាទលេងមានជាបញ្ហាទៀតហើយអញ្ចឹងសម្រាប់រូបមន្តបាទរួមមានខ្ញីបាទសំទោសខ្ទឹមសហើយនឹងខ្ញីបាទពងមាន់មួយគ្រាប់បាទមានពងមាន់ស្រែកាន់តែល្អមែនទែនហើយជាចុងក្រោយគឺទឹកឃ្មុំបាទឥឡូវពុកម៉ែបងប្អូនមកយើងទៅទស្សនាពីរបៀបធ្វើរូបមន្តបាទបើកម្លាំងផ្លូវភេទទាំងអស់គ្នាបាទអញ្ចឹងជាដំបូងគឺយើងធ្វើការកោសខ្ទឹមសមុនមកបាទបាទជាបន្តទៀតគឺខ្ញីដែលខ្ញុំបានចិតសម្បកវារួចហើយបាទអញ្ចឹងឥឡូវយើងធ្វើការគោះពងមាន់ដាក់មួយគ្រាប់មកបាទអញ្ចឹងយើងដាក់ពងមាន់ចូលទៅបាទយើងកូរបន្តិចទៅបើយើងមិនកូរក៏បានដែរអញ្ចឹងយើងដាក់ទឹកឃ្មុំប្រហែលជាមួយស្លាបព្រាអីទៅអញ្ចឹងគឺយើងអាចពិសាបានហើយបាទយើងពិសាមុនពេលចូលគេងមួយរយៈពេល1ម៉ោងបាទ1ម៉ោងមុនពេលចូលគេងអញ្ចឹងយើងព្យាយាមពិសាទៅបាទក្នុងមួយសប្តាហ៍បាទយើងពិសាបាន3ទៅ4ដងបើយល់ល្អគួរតែពិសាជារៀងរាល់ថ្ងៃអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយ Channel Subscribe Channel របស់ខ្ញុំនៅមួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបាទជាបន្តទៅទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា